វានឹងបញ្ជាក់ថា you get all notification សម្រាប់កុំព្យូទ័រលោកអ្នកសូមចុចទៅពាក្យ subscribe ហើយចុចសញ្ញាកណ្ដឹងនោះវានឹងលោតដាក់ថា get a notice about every new video កុំកម្មកាន់ channel របស់យើងខ្ញុំផងដែរបើចឹងយើងទៅទស្សនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសថៃទៀតហើយជាមួយនឹងតារាទាំង5ឌួងដែលគាត់បានជួបជុំមកគ្នាជាមួយនឹងការលេង style បែបបដូរជាកូនក្មេងអញ្ចឹងបើចឹងយើងទស្សនាកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងតារានៅក្នុងប្រទេសថៃបាទជាតារាប្រុសដែលមានរូបសង្ហាដែលមានភាពល្បីល្បាញនៅក្នុងប្រទេសថៃមកដល់ពេលបច្ចុប្បន្នផងដែរថៃបច្ចុប្បន្ននេះតារាសម្ដែងតារាបង្ហាញម៉ូដនៅក្នុងសង្គមសិល្បៈថៃចេះតែកើនឡើងជាលំដាប់ទៅតាមការរីចម្រើននៃវិស័យសិល្បៈកំសាន្តនៅក្នុងនោះដែរគេសង្កេតឃើញតារាប្រុសចំនួន5ឌួងគឺលោក James Cheryuk លោក Fred Warren Thunman លោក Boy Pakum លោក Alex និងលោកបាដែលកំពុងតែទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសផងដែរស្របជាមួយនឹងប្រិមត្តក្នុងរវងសិល្បៈកំសាន្តហើយតារាប្រុសរូបសង្ហាទាំង5ក៏ដូចជាត្រឹកបានស្គាល់ថាជាមិត្តសម្លាញ់ដែលបានស្រឡាញ់រាប់អានគ្នាទៅវិញទៅមកនៅខាងក្រៅឆាកយ៉ាងល្អហើយការពីផ្សំនេះទូយូទៅក៏មានឱកាសបានជួបជុំគ្នាម្ដងអ្នកទាំង5ក៏បានលេងសប្បាយជាមួយគ្នានៅតាមដងផ្លូវសាធារណៈយ៉ាងសប្បាយរីករាយប្រៀបដូចជានៅកុមារភាពដូច្នេះដែរដោយនៅក្នុង Instagram របស់ពួកគេម្នាក់ម្នាក់បានបង្ហោះរូបភាពលេងយ៉ាងសប្បាយជាមួយគ្នាយ៉ាងរីករាយគ្មានទុកកង្វល់មិនងាយរកឱកាសបានជួបគ្នាម្ដងដូចតារាជាពិសេសគឺលោក James Cheryuk លោក Red និងលោក Boy Pakum លោក Alex បាទកោគ្នាសាហាវតែម្ដងមិនខុសពីគ្នាៗសោះបាទទាំងដែលជាតារាល្បីក្នុងប្រទេសផងដែរបាទចុះប្រិមិត្តយល់ដែរជាមួយនឹង style ថតនៅពេលដែលគាត់បានជួបជុំបាទគ្នាផងដែរបាទស្រស់ស្អាតមែនទែនបាទចឹងធ្វើឲ្យសុភិបនារីគឺលងជាមនុស្សសម្រស់តារាទាំង5ឌួងនេះផងដែរបាទស្អាតស្អាតមែនទែនបាទចឹងខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះផងដែរសូមចុច Subscribe បាទហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីថ្មីពី Channel របស់យើងខ្ញុំបាទគុណប្រិមិត្តដែលខំតាមដាននៃព័ត៌មានមួយនេះសូមជូនពរប្រិមិត្តជួបតែសុខសប្បាយនៅក្នុងក្រុមគ្រួសារការបងប្រាថ្នាទៅធំតែងតែសម្រេចដោយសេចក្តីប្រាថ្នាសូមគុណសូម